ថ្ងៃនេះយើងបន្តការអនុវត្តសមីការ differential ចំណោតរបស់យើងចំណោតរបស់យើងគឺយើងមានទឹកសុទ្ធ2លីត្រមានទឹកសុទ្ធ2លីត្រទឹកសុទ្ធអត់មានជាតិអំបិលទេឥឡូវយើងបញ្ចូលអំបិលយើងបញ្ចូលទឹក1លីត្រដែលមានអំបិល50ក្រាមយើងបញ្ចូលក្នុង1នាទីនេះបញ្ចូលអំបិលទឹកអំបិល1លីត្រដែលមានអំបិល50ក្រាមយើងបញ្ចូលដល់យើងបញ្ចូលហើយយើងបញ្ចេញទៅវិញយើងបញ្ចេញទៅវិញយើងបញ្ចេញទៅវិញអបមាយើងបញ្ចូលហើយយើងបញ្ចេញទៅវិញអញ្ចឹងយើងបញ្ចូល1លីត្របញ្ចេញ1លីត្របញ្ចូល1លីត្របញ្ចេញ1លីត្រតើយើងមាន2នាទីក្រោយមកយើងមានអំបិលប្រមាណនៅក្នុងថុកនេះចំណោទគេចង់សួរយ៉ាងទីថាអំបិលទឹកអំបិលដែលគេបញ្ចូលហ្នឹងគឺគេបញ្ចូលបដាបញ្ចេញបដាមិនមែនបញ្ចូល1លីត្រហើយបានបញ្ចេញទេគេថាបញ្ចូលបដាគេបញ្ចូលទឹកបដាបញ្ចេញបដាអត់បាច់ថាចូល1លីត្រហើយបានបញ្ចេញអត់ទេគេបញ្ចូលបដាបញ្ចេញបដាអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះបានអមាយើងដោះស្រាយតាមរបៀបដែលយើងអត់ប្រើសម័យការ differential ទេគឺយើងប្រើរបៀបអីយើងប្រើរបៀបចែកអពមាយើងគិតតាមកំណត់ខ្លីហ្នឹងថាអមាយើងបញ្ចូល1នាទីយើងបញ្ចូល1លីត្រចូល1លីត្ររហូតដល់ទឹកបាន3លីត្រហើយបើយើងបញ្ចេញអាហ្នឹងអមាយើងអត់ចេះសម័យការ differential យើងធ្វើយ៉ាង1នាទីក្រោយមកយើងបញ្ចូល1លីត្រចូល1លីត្រទៅទឹកមានបានទេតើខាងមុនដល់ក្រោយមាន3លីត្រក្នុងទឹក3លីត្រមានអំបិលតែ50ក្រាមទេហើយពេលនេះយើងទៅបញ្ចេញ1លីត្រក្រោយយើងបញ្ចេញចឹងយក50ចែកនឹង3ព្រោះយើងបញ្ចេញ1លីត្រចឹងបញ្ចេញ16ក្រាមចឹងអំបិលសល់34ក្រាមនឹងនាទីទី1នាទីទី2យើងបញ្ចូល1លីត្រទៀតពេលបញ្ចូល1លីត្រយើងដឹងហើយអំបិលពីដើមសល់34ឬថែម50ក្រាមទៀតវាឡើង84ចឹងយើងបញ្ចេញយក84ចែក3ទៅយើងបញ្ចេញ28ក្រាមអញ្ចឹងនៅសល់អំបិលទាំង84ដល់28សល់56ក្រាមនេះជាវិធីដែលយើងគិតតាមវិធីក្បាច់របស់យើងនេះគឺក្បាច់នេះគេហៅថាយើងបញ្ចូល1លីត្រពេញហើយបានបញ្ចេញ1លីត្របញ្ចូល1លីត្រពេញហើយបានបញ្ចេញ1លីត្រតាមក្រោយអញ្ចឹងទឹកនៅក្នុងថុកហ្នឹងមាន3លីត្រព្រោះយកមុនវាមានទឹកសុទ្ធ2លីត្រយើងបញ្ចូល1លីត្រទៅ3លីត្រ2លីត្រយើងបញ្ចេញ1លីត្រនៅសល់2លីត្រនេះគឺវិធីដែលយើងធ្វើអញ្ចឹងនេះវិធីយើងឃើញបើប្រើវិធីនេះយើងឃើញប៉ុន្តែប្រធានលំហាត់របស់គេគេអត់មានថាអញ្ចឹងទេគេថាគេបញ្ចូលមកតក់ចេញមកតក់ចូលមកតក់បញ្ចេញមកតក់ក៏ណាអាបញ្ចូល1នាទីនេះបញ្ចូលបាន1លីត្រគេនិយាយអញ្ចឹងអញ្ចឹងទឹកនេះមានតែ2លីត្រដដែលបញ្ចូលព្រោះចូលមកតក់ចេញមកតក់ចូល2តក់ចេញ2តក់អញ្ចឹងគេប្រាប់ថាក្នុង1នាទីនេះគេបញ្ចូលមកតក់មែនតែ1នាទីបញ្ចូលបាន1លីត្រដែលមានអំបិល50ក្រាមតើគេ2នាទីក្រោយមកមានអំបិលប្រមាណនេះបើយើងធ្វើអញ្ចឹងរបៀបនេះហៅថាចូលវិធីដែលយើងថាចូល1លីត្រហើយបានបញ្ចេញ1លីត្រគឺយើងធ្វើឃើញអំបិលអញ្ចឹងឥឡូវយើងថាឥឡូវយើងអត់ទេយើងលម្អិតបន្តិចលម្អិតត្រង់ថាឥឡូវកន្លះនាទីកន្លះនាទីយើងចូលបានអំបិលតា25ក្រាមមកដល់50ក្រាមមិញយើងចូល1នាទីបាន50ក្រាមឥឡូវយើងលម្អិតយើងធ្វើតិចទៀតណាចូលតែកន្លះនាទីឯងបាន25ក្រាមអញ្ចឹងយើងបញ្ចេញអំបិលបញ្ចេញវិញបញ្ចេញ5ក្រាមអញ្ចឹងនៅសល់20ក្រាមយើងបញ្ចូលកន្លះនាទីទៀតគេនេះយើងបញ្ចូលហ្នឹង
ម៉េចបានខ្ញុំថាម៉េចបានខ្ញុំថាខ្ញុំបញ្ចូលកន្លះនាទីបានធម្មតាបញ្ចូលកន្លះនាទីចូលមួយនាទីបាន50ក្រាមចូលកន្លះនាទីបាន25ក្រាមបញ្ចេញ5ក្រាមម៉េចក៏5ក្រាមបានប្រណាមមកគេធ្វើយ៉ាងកន្លះខ្ញុំបញ្ចូលខ្ញុំបញ្ចូលទឹកកន្លះលីត្រក្រៅក្រពុធម្មតាកន្លះនាទីវាកន្លះលីត្រកន្លះលីត្រកំមុននឹងក្រោយបាន2លីត្រកន្លះអញ្ចឹងអំបិលរបស់យើងអាចបាន50ក្រាមទេ25ក្រាមអញ្ចឹងខ្ញុំបញ្ចេញកន្លះលីត្រវិញបញ្ចេញកន្លះលីត្រវិញអញ្ចឹងអំបិលនេះបញ្ចេញចូលតាមវិធីនេះគឺ5ក្រាមណា5ក្រាមគឺវិធីទីឋានទៅអញ្ចឹងកាលណាចេញ5ក្រាមអញ្ចឹងអំបិលយើងសល់20ក្រាមឥឡូវខ្ញុំកន្លះនាទីទៀតខ្ញុំបញ្ចូល25ក្រាមទៀតព្រោះចូលតែកន្លះលីត្រអញ្ចឹងអា20បូក25 45ខ្ញុំបញ្ចេញ9ក្រាមសល់39អញ្ចឹងក្នុង1នាទីកន្លះនាទីកន្លះនាទីបូកចូល1នាទីក្រោយមកខ្ញុំបាន36ចំណែកនេះ34ឃើញណាអានេះបើយើង1លីត្របញ្ចូល1លីត្របញ្ចេញ1លីត្រយើងទៅសល់34អានេះបញ្ចូលកន្លះលីត្រកន្លះលីត្រ2ដងយើងឃើញយើងឃើញ36ដល់អានេះចឹងដែរ1នាទីក្រោយមក2នាទីឃើញ56ចំណែកនេះឃើញ59អញ្ចឹងវិធីនេះក៏អត់ត្រឹមត្រូវដែរព្រោះវិធីនេះគេអត់មានប្រាប់ថាចូលកន្លះលីត្របានបញ្ចេញកន្លះលីត្រណាយើងនេះវិធីនេះយើងចូល1លីត្របញ្ចេញ1លីត្រអានេះចូលកន្លះលីត្របញ្ចេញកន្លះលីត្រអក្នុងចំណោតរបស់យើងគេនិយាយពីចូលមតកចេញមតកចូលមតកចេញមតកគេចំណោតរបស់យើងចង់និយាយអញ្ចឹងអញ្ចឹងយើងធ្វើម៉េចធ្វើម៉េចដឹងថាអំបិលសល់ប្រមាណបើយើងថាចូលមតកចេញមតកណាអានេះយើងហៅតាមប៉ាន់ស្មានចូល1លីត្របញ្ចេញ1លីត្រអានេះវាស្រួលទេគេអានេះតាមណាបាទចូលមតកចេញមតកនេះអានេះជាបញ្ហាមួយឥឡូវជារៀងរាល់1នាទីយើងដឹងហើយរៀងរាល់1នាទីយើងចូល1លីត្រ50យើងអំបិលចូល50ក្រាមអញ្ចឹង2លីត្រយើងអមរអំបិលវាដេលតាចុះដេលតាជាអំបិលដែលយើងបញ្ចូលអញ្ចឹងវាបញ្ចេញវិញវាចេញវិញគឺដេលតាលើ2ព្រោះវាបញ្ចេញវិញហើយវាបញ្ចេញអូវាបញ្ចេញដេលតាលើ2អញ្ចឹងក្នុង1វិនាទីក្នុង1វិនាទីកំណើនវាអំបិលកំណើនបានយក50នេះចូល50ដកអានឹងចេញដកដេលតាលើ2ដកដេលតាលើ2អញ្ចឹងយើងឃើញថាដេលតា D អានេះនេះអានេះ derivative នេះដេលតាដេលតានេះជាជាតិអំបិលដេលតា50ដេលតាអញ្ចឹងពេលនេះយើងបង្កើតបានសមីការបង្កើតបានសមីការ differential ហ្នឹងណាដេលតាជាបរិមាណអំបិលដែលមាននៅក្នុងធុងនេះអញ្ចឹងនេះកំណើនគឺយកអាចូល50ដកអាវាចេញអានេះចូលអានេះចេញអានេះកំណើនយក50ដកចេញអញ្ចឹងយើងបង្កើតបានសមីការ differential ហើយឥឡូវសេអសូបួតទីសមីការ differential នេះសរសេរទៅយើងសេយ៉ាងម៉េចនេះជាសមីការ differential យកអានេះមកនេះមកនេះសមីការ differential ហើយសមីការ differential វា delta ជាអនុគម delta prime derivative នេះ degree ទី1សមីការ differential លំដាប់ទី1សមីការ differential លំដាប់ទី1ចង់ដោះស្រាយសមីការនេះចង់ដោះស្រាយសមីការលំបាកយ៉ាងម៉េចចង់ដោះស្រាយសមីការលំបាកណាពីព្រោះថាពីព្រោះបើវាឲ្យត្រឹមណា delta prime បូក delta លើ2ស្មើ0អីវាមានតែមានចំនួនអញ្ចឹងយើងទៅតាំង share ស្មើនឹង100ពីទៀតអស់លោកសួរថា j នឹងតាំង j ស្មើនឹង100នឹងបានពីណាមកដែលខ្ញុំតាំងបានទាំងអស់មកតាំង j ស្មើ100នឹងបានមកពីទៀតនេះខ្ញុំនឹងបកស្រាយឥឡូវខ្ញុំដោះស្រាយចំណោទនេះខ្ញុំដោះស្រាយមិនខ្មិច
ខ្ញុំដោះស្រាយលំហាត់នេះខ្ញុំប្រើដូចមុនចឹងខ្ញុំតាំង F ជាចម្លើយ J ជាចម្លើយបើ F ជាចម្លើយ J ជាចម្លើយ F ជាចម្លើយខ្ញុំបានអាហ្នឹង J ចម្លើយបានហ្នឹងខ្ញុំធ្វើផលដកធ្វើផលដកទៅធ្វើផលដកទៅយកនេះដកនេះអានេះដកនេះទៅខ្ញុំបានអីពេលនោះខ្ញុំបានខ្ញុំបានអនុគមហ่ะខ្ញុំបានអនុគមខ្ញុំបានអនុគមនេះបាននេះជាអនុគមអនុគមមួយនេះជាអនុគមមួយខ្ញុំធ្វើអញ្ចឹងបានឲ្យខ្ញុំទាញសមីការ differential នេះតម្រងនេះទាញសមីការ differential តម្រងនេះទាញវាคลายខ្លួនទៅជា0ទាញយ៉ាងនេះទៅអញ្ចឹងអានេះទៅសមីការ differential លំដាប់ទី1ងាយនេះងាយព្រោះអានេះអង្គ0ហើយអញ្ចឹងខ្ញុំបានហើយខ្ញុំមក f ដល់ z ស្មើនឹង r អានេះ r វាស្មើកន្លះវាទៅ r វាស្មើនឹង r វាស្មើកន្លះវាទៅជាដកវាទៅស្មើដកកន្លះអាវាសដកកន្លះមែនមែនកន្លះវាដកកន្លះវាទៅជាដកកន្លះស្មើដកកន្លះ r អឺដកកន្លះ t ឃើញទេ r ដកកន្លះ t អញ្ចឹង f ស្មើនឹង s ស្មើ r អឺបូក j ស្មើម៉ាន j ស្មើ100 j ស្មើ100 delta ស្មើ s ស្មើបាន100 j ស្មើ100យើងតាំង C ស្មើ100សួរអត់មិនក៏យើងតាំង C ស្មើ100ឥឡូវយើងបាននេះជាបានជាអនុគមមួយហ่ะបានអនុគមមួយហ่ะគឺគេនេះពេលនោះយើងបានអនុគមមួយយើងបានអនុគមអនុគមអំបិលនេះជាអំបិលអំបិលដែលតានេះវាអំបិលនេះវាកើនទៅតាម T កើនទៅតាម T យើងមើលមើលយើងកើនតាម T បើសិនជា T ស្មើនឹងគេប្រាប់ថា P ដែរនៅខណៈទេស្មើនឹង0គេប្រាប់ខំខណៈទេស្មើនឹង0អត់មានជាតិអំបិលទេអញ្ចឹងអំបិលស្មើនឹង0នេះលក្ខខណ្ឌលក្ខខណ្ឌយើងចង់រកអាណាពេលនោះ0អាអញ្ចឹងអាស្មើម៉ាអាស្មើនឹងដកដក100អញ្ចឹងអនុគមរបស់យើងដេតាស្មើនឹងដេតាស្មើនឹងអាស្មើដក100ឃើញទេនេះជានេះជាបរិមាណអំបិលបរិមាណអំបិលឥឡូវយើងមើលមកយើងសាកយើងសាក់ទៀងមើលបើយើងឲ្យទេស្មើនឹង0ពេលទេស្មើនឹង0ទឹកអំបិលអត់ទាន់ចូលទេពេលនេះក្នុងនេះអត់មានអំបិលទេតែយើងឃើញដេតាស្មើនឹង0នេះ0វាបាន0ជា1ដក100បូក100វាស្មើនឹង0ទៅនេះគេទៀងឃើញយើងទៀងទៅឃើញអញ្ចឹងយើងទៀងហ្នឹងយើងថាសមីការនេះជាសមីការជាសមីការអំបិលត្រឹមត្រូវមកបើសិនជាឲ្យទេស្មើនឹង0ពេលនោះទឹកអំបិលអត់ទាន់ចូលយើងឃើញក្នុងធុងនេះអត់មានអំបិលទេអញ្ចឹងនេះជាចម្លើយនេះជាចម្លើយរបស់សមីការ differential នេះយើងបានចម្លើយនេះហើយយើងចង់រកអំបិលនៅពេលដែល t ស្មើនឹង2នាទីគឺយើងជំនួស t ចូលទៅយើងឃើញអំបិលហើយបើសួរថាចុះ z ស្មើនឹង100ហ្នឹងថ្មីមកបាន z ស្មើ100ធម្មតាចង់ដោះ z សមីការនេះវាមិនមែនស្មើអានេះកន្លែងនេះអង្គទី2អត់ស្មើ0ស្មើ50ចឹងធម្មតាគេច្រើនតាំង Z ស្មើណាខ្ញុំតាំង Z ស្មើនឹងខ្ញុំតាំង Z ស្មើនឹង X ស្មើ AT ខ្ញុំ AT បូក B ខ្ញុំហៅ AB ណា AT បូក B ចឹងចង់ហៅ Z ខ្ញុំតើឲ្យ Z prim Z prim ស្មើ Z prim ស្មើនឹង Z prim ស្មើនឹង Aអញ្ចឹងខ្ញុំថា J នេះជាចម្លើយ J ចម្លើយអញ្ចឹងខ្ញុំជំនួសចូលទៅគឺបាន J' A នេះ A ណា J' A នេះ A
នេះយេនេះយេនេះអាទេបូកបេចែក2អាទេអាទេបូកបូកបេចែក2ចែក2ស្មើម៉ាណស្មើ50ម៉ាសេនេះស្មើ50អញ្ចឹងខ្ញុំសរសេរធ្វើម៉េចឲ្យទេមកខាងណាអាអញ្ចឹងអាយកទៅជាអាអាបូកអីអាបូកបេលើ2លើ2បូកអីបូកអាលើ2អាលើ2ទេស្មើនឹងស្មើ50អញ្ចឹងនេះអង្គនេះអត់មានទេទេអញ្ចឹងតើឲ្យអាស្វាងសោតបមេគុណអាស្វាងសោពេលនេះខ្ញុំបានអាស្វាងសោអាស្វាងសោអាស្វាងសោបើអាស្វាងសោបេស្មើម៉ានអាស្វាងសោណានេះអាបូកបេលើ2ស្មើនឹង50នេះខ្ញុំតបមេគុណគឺគិតអាយអាអាបូកបេលើ2លើ2ស្មើនឹងស្មើ50ស្មើ50ស្មើ50អាយើងស្មើនឹង0អញ្ចឹងបេស្មើប៉ុន្មានបេស្មើ100អញ្ចឹងបេស្មើ100បើបេស្មើ100អញ្ចឹងជេរបស់យើងនេះជេរបស់យើងនេះជេរបស់យើងនេះអាស្មើ0បេស្មើ100អញ្ចឹងជេររបស់យើងអនុគមដែលយើងប្រើយកមកប្រើនឹងសេស្មើនឹងសេស្មើនឹង100អញ្ចឹងខ្ញុំតាំងសេស្មើ100មិនមែនជាតាំងទេគឺមានខ្ញុំដឹងហើយខ្ញុំក៏ឲ្យគេធ្វើតាមវិធីនេះប្រើវិធីនេះខ្ញុំធ្វើតាមវិធីនេះទៅខ្ញុំតាំងសេស្មើនឹង100អញ្ចឹងឥឡូវយើងបានសម័យកាលហ្នឹងហើយបានសម័យកាលយើងចង់រោ7យើងចង់រោ7ប្រមាណក៏បាន10នាទីក្រោយមក7មានប្រមាណក៏យើងរកឃើញ2នាទី3នាទី4នាទីយើងអាចដឹងថាឥឡូវយើងទឹករបស់យើងនេះ2លីត្រអត់មានអំបិលទេឥឡូវយើងបញ្ចូលមកតក់ចេញមកតក់ចូលមកតក់ទិញមកតក់គេប្រាប់ថាក្នុង1នាទីចូលបាន1លីត្រដែលមានអំបិល50ក្រាមអញ្ចឹង1នាទីក្រោយមកមានអំបិលម៉ាត2នាទីមានអំបិលម៉ាត3នាទីមានអំបិលម៉ាត គឺយើងប្រើសម័យកាលនេះដែលយើងខំរោមកនេះអញ្ចឹងឥឡូវខ្ញុំរោនេះសម័យកាលដែលខ្ញុំរោមិញសម័យកាលខ្ញុំរោមិញឥឡូវខ្ញុំឲ្យទេស្មានទេស្មាន0ទេស្មាន0នេះអត់មានអំបិលទេបូនមិនទាន់បញ្ចូលបងអញ្ចឹងទេស្មើនឹង1ទេស្មើ1ជារួម1ទៅវាធ្វើដល់100ចែកនឹងព្រោះទៅគឺ37ក្រាមគឺ37ក្រាមឥឡូវទេស្មើនឹង2ទេស្មើនឹង2យើងធ្វើទៅគឺ63ក្រាម63ក្រាមឥឡូវទេទេកណ្ណធំទេកណ្ណច្រើនកណ្ណច្រើននាទីក្រោយមកក្រោយច្រើននាទីក្រោយមកអានេះនេះទេកណ្ណធំអានេះខិតទៅរយខិតទៅសោណាកដោសោតបរមាណអំបិលបើតែជា100ក្រាមអំបិល100ក្រាមនៅពេលដែលធុងរបស់យើងនៅពេលធុងយើងនេះធុងយើងមានទឹកតែ2លីត្រទេហើយក្នុង1លីត្រមាន50ក្រាមអញ្ចឹងក្នុង50ក្រាមអញ្ចឹងអំបិលអំបិលរបស់យើង2លីត្រមានអំបិល100ក្រាមអញ្ចឹងពេលដែលយើងបញ្ចូលទៀតពេលដែលនាទីកណ្ដាកាពេលយើងបញ្ចូលទៀតអំបិលឡើងកើតអញ្ចឹងអំបិលច្រើនបំផុតគឺ100ក្រាមព្រោះពេលដែលអំបិលឡើងដល់100ក្រាមវាឡើងពី37 63
ចិត្តឡើងឡើងតិចតិចឡើងដល់100ក្រាមពេលឡើង100ក្រាមយើងពិគិតមើលពេលឡើង100ក្រាមទឹករបស់យើង2លីត្រពេលឡើង100ក្រាមហើយបាននេះក្នុង1លីត្រមាន50ក្រាមអញ្ចឹងពេលតែទឹកយើងបញ្ចូលមកទៀតទឹកបិលយើងបញ្ចូលមាន50ក្រាមអញ្ចឹងចូលមកទៀតគឺឡែកទទួលហើយព្រោះចូលមិនវាស្មើហើយវាវាកាល់ហើយវាស្មើហើយអញ្ចឹងឡែកចូលហើយអញ្ចឹងមានន័យថាទឹក2លីត្រមានអំបិល100ក្រាមហើយនេះ1លីត្រមានអំបិល50ក្រាមស្មើនឹងទឹកអំបិលដែលគេបង្ហូរចូលអញ្ចឹងពេលវាឡើងដល់100ក្រាមពេលឡើងដល់100ក្រាមទោះនាយឯងចូលចូលប្រមាណទៀតក៏ឡែកវាឡែកស្រូបឡែកទទួលព្រោះចំបរិមាណអំបិលវាស្មើនឹងអំបិលដែលយើងបង្ហូរចូលអញ្ចឹងវាឡែកចូលទៀតហើយ